បាល់បាត់ទៀងឈើទូកមកត្រឹមនេះហ៊ុនហ៊ុនឡើងនៅវាយជាប់បន់ទៀងឈើចំនួនដល់កក្រើកដល់ញាក់សាច់រវាងអន្ត្រីអូអណាយឲ្យមកក្រមមកក្របនេះធ្ងន់ណាស់ 4K9 នេះស្រាមមកបាទមកហើយសុភុនម្ដងម៉ាត់ធ្ងន់ធ្ងន់យ៉ាតែទីជុងជុងមកប៉ាងថ្នក់ប៉ាងថ្នក់មកមកឆ្វេងអស់ហើយអបឋមដោយ SNE មានលក់សម្ភារៈកីឡាជាច្រើនប្រភេទដូចជាសនុយជគុងសនុកែងដៃសនុកកជើងសនុស្មាស្កុតរុំដៃក្របបាល់ទះមីកាសាហ្វីលេបាល់ទះពងក្រាលតារាងបាល់ទះនិងមានលក់សម្ភារៈកីឡាជាច្រើនប្រភេទទៀតចូលរួមលេងកីឡាដើម្បីសុខភាពនិងជាឆ្ងាយពីគ្រឿងញៀនបាល់នេះសេវាលើកចេញពីឌូកឌូកធ្ងន់ធ្ងន់ឲ្យយោចូលកញ្ញាំកែបាល់បាត់ទៀងឈើបាល់ញាក់សាច់មកគ្រប់នេះបាល់ដៃឥន្ទ្រីស្រាប់ដៃកីឡាតកំពូលចាប់បានច្បាស់បាទកីឡាតលំដាប់បានមករូបនេះមកគ្រប់ដបងបាត់ទៀងឈើតកន្លះដៃមានមកទៀងឈើសុធនហានិច្បាំងចកដាលូកល្អមែនទែនហើយអន្ត្រីវិខិតឌូកអ្នកបោះបាល់ហៃពេកអីយើយកែអ៊ូដៃម្ខាងអូយបច្ចេកទេសល្អមែនទែនបាទឯណាបាច់ឌូកធ្វើអាតាជើងមកក្រុមមិននេះបាល់ហៃខាងមុខចូលធ្វើអត់ប្រាប់បាទទីឈើហើយសម្រាប់លើកពីមន្ត្រីឈើចូលថ្នាក់រដូវត្រង់ឲ្យដល់ដល់ឌូកមកក្រុមនេះវ៉ាវបាំងមួយគ្មានជាឧបសគ្គហើយដូចគ្នានេះណាបាទលើសេវាពីឌូកឌូកទៅហើយទៅមែនបងប្អូនឲ្យលឿនណាស់បាល់ស្រួយបងប្អូនចាប់សវិអត់បានទេហើយតែបាល់រៀងម៉ូវឯងគឺជាប់ជាមួយនឹងឥន្ទ្រីស្លាប់ដៃឈោពីមុខនេះឲ្យចង្ងាងងាយបាទដៃ1ម៉ែត្រកន្លះបងប្អូនដៃលោកខ្សែត្រង់ចូលធនបន្ទាយឈើកែឲ្យពីបន្ទាយឈើខ័យខ្លាច់បងប្អូនយើងនៅក្រៅនេះត្រូវបាទចំបងប្អូនយើងនៅក្រៅនេះជក់ជក់ណាស់បងប្អូនណាការប្រកួតល្អមើលមែនអំណាចទេសនាបន្តសេវាលើកពីឌុកលោកមុនងន់ចូលធនលោកយកចាក់កាក់មុខអាយយទូលបាំងមកគ្រប់ទេប្រជាជនរត់រយទៅជួយអត់ទាន់បាទបាល់បែកខាងបើបែកបាំងប្រជានេះរត់ទៅឡើងឆ្លងទៅខាងនោះបាទរត់ទៅឡើងហួរភីឡេហ្នឹងបាទរត់ទៅជួយអត់ទាន់លេងសាច់បាល់ឲ្យបងប្អូនយើងប្រគួតទេបាទបាល់បាត់ទីឈើកោអាយយមករត់នេះស៊ីបាត់ទៅហើយអូយត្រីស្លាប់ដែរដូបាទដូចាប់សវិអស់បាទទីធ្ងន់ណាស់ធ្ងន់ណាស់ធ្ងន់ណាស់ល្អណាស់បងប្អូនអើយមកក្របមកនេះចាក់កើលលឹកវ៉ាវគូនេះកាន់តែជក់ចិត្តបងប្អូនចូលរួមទស្សនាលើកពីបន្ទិចឈុតខូចសវិបាទបងក្របវិញតែបាល់ពាក់ពីលើអ្នកទាំងអស់គ្នាតាមដានទស្សនាជួយแชร์ខ្ញុំផងគាំទ្រទាំងអស់គ្នាតាធ្ងន់ធ្ងន់ចូលថ្នាក់ធុនបាត់ជាឈើខើចបានអាយយប្រឡោះបាំងមកក្របនេះចេញក្រៅបានទស្សនាបន្តសេវាពីអន្ត្រីភិកឌូកឌូកទៅធ្ងន់ធ្ងន់បាល់មកគ្រាប់នេះប៉ាត់ភីឡេបន្តិចបាត់ឌូកស្ដាយមែនទេលើសេវាទៅស្រួយស្រួយធ្ងន់ណាស់បាទតែបាល់ប៉ាត់ភីឡេទេស្ដាយមែនទេសេវាលើកពីបន់ទៀងឈើចោះកណ្ដាលមួយបាសជើងឌូកបាទអន្ត្រីវិធិបាសជើងដេកដីដូកមកក្របឲ្យនេះចាក់មកធ្ងន់ធ្ងន់ណាស់ផ្លែរបស់អន្ត្រីជើងចាក់បានមួយគ្រាប់បាទល្អមែនទែនបងប្អូនណាបាទចាក់ស៊ីដូកបានមកក្របហើយបន្ទុកដូចជា3ស្មើហ្នឹងបាទដូចជា3ស្មើហើយស៊ីសវិដូចគ្នាគូនេះបាទពីបន្ទីជើងធ្ងន់ធ្ងន់ណាស់កែដៃមកខាងបានដូចកាត់ទៅចូលចូលកញ្ញាំឆ្លាំងទីជើងដាក់កែបាល់ឆ្លងមួយគ្រាប់បាទដាច់បានទេមកមួយយកបានកខ្លាំងផ្ទះខ្លាខាងស្រីចឹងក្រោយបាទអីយ៉ូអី
អាយយយបាំងពីបាក់ឌូបោះអត់ស៊ីទេឌូបោះអត់ស៊ីទេបងប្អូនណាឌូសវ៉ាពីបាន់ទៀងឈើអាយយអើឲ្យហើយតែចូលសវ៉េឌូរ៉ាដូឆ្ងាយទះអត់ឆ្លងទេធ្វើអត់ចេញដាក់បាំង2មិនដឹងទះកន្លែងណាទេបាទបាល់ខ្ងាក់ត្រប់នេះបាល់ចាក់ចេញក្រៅបាទពីក្រោះឆ្អឹងបាទស្ដាយណាស់បងណាស្ដាយណាស់ធ្វើអត់ទៅ5ទៅនឹង3សេវា2បន់ទីឈើខ្សែត្រង់មកក្រោះនេះបាទស្ដាយរបស់រ៉ាដូអន្ត្រីឆ្លាប់ដែរបងស្ដាយរបស់គាត់មុនការចាប់សវិញបងប្អូនអាទាំងអស់នេះយើងមើលបានឥឡូវនេះសេវាលើកដូកខ្សែត្រង់ចូលទៅណាស់ស្អាតឲ្យបន្ទាយឈើជាបនទីឈើតារាវែធ្ងន់ធ្ងន់ចេញក្រៅបាទលើបាំងរ៉ាដូមានតែចេញក្រៅហើយរ៉ាដូគាត់លោតខ្ពស់គាត់ខ្ពស់ជាងលើកចេញពីអន្ត្រីពីគិតដូកបងប្អូនដូកនៅកន្លែងណាបាទដូកលោកចំកោងដាក់ចំកោងដាក់ពីប៉ាតបោខ្វះបន្តិចលើកឲ្យឡងឡងពីបាត់ទីឈើចេញក្រៅទៀតអាយយស្ដាយណាស់ដកអាវបណ្ដោយបន្ទុក5ស្មើបាល់បន្ទុកតាមស្មើដកអាវតាមបានតិចសិនបងប្អូនណាតាមបានតិចសិនឌូគូនធ្ងន់អាយយប៉ើងកែអត់ដល់ទីមកពីឆ្លាំងមកក្រុមនេះស្ដាយណាស់បាទឌូកយឹតប៉ើងបងប្អូនណាឌូកងួនធ្ងន់បងប្អូនណាថ្ងៃនេះលះលះហើយឌូកមិនដឹងថាបានចូលមើលឡាយទៀតអត់ទេសេវាទៅធ្ងន់ធ្ងន់ណាចូលធ្នាក់ធនវ៉ាវលើកឲ្យសធនធនឡើងនេះវាយជាប់បាំងណែនអាយុយមកគ្រាប់នេះមើលចាប់ម្នាយឲ្យអ្នកណាវាយចេញសុករ៉ាដូច្បាស់ច្បាស់អូយប៉ាំងក្រឹបប៉ាំងក្រឹបប៉ាំងក្រឹបបាទណាបាទសេវាលើកចេញឌូកឌូកក្រៅវានៅទៅចេញក្រៅអាយយឡោះដៃថាប្រអប់នេះបាទហាត់រាប់សិបឆ្នាំហើយនៅមានផ្លាត់មួយទៀតឈើម្ដងហេជាប់មន្ត្រីរហូតថ្ងៃនេះចូលថ្នាក់រ៉ាដូជួយអត់បានទេខ្សែត្រង់ស៊ីរ៉ាដូបាត់ទៅហើយដាច់ចង្កេះកែវចំពេញមកស្រីនេះមកធ្ងន់ធ្ងន់មកបើងចេញក្រៅហើយសវិសមកក្របពីបន្ទីឈើពីស្មើនឌូកទៅប្លានបាទលើពីអន្ត្រីគិតឌូកបន្ទប់7ទល់នឹង5គ្រាប់ត្រីពីគិតឌូកចូលធ្នក់ស្អាតណាស់ហើយបន្ទីឈើវ៉ាវ៉ាវ៉ាជាប់បាំងណែនអាយយយ៉ាងម៉េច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 ជាប់បាំងមកក្របនេះបាទខ្ញុំថាហើយទីស្លាប់ដៃមករូបនេះណាបាទមិនសូវចេះមាត់កច្រើននេះបងប្អូនបាទលោតែជាប់បាំងឌឺយកតែម្ដងមកដងបាទអូយច្បាស់ណាស់បងប្អូនថាហ្វេនអ្នកណាបាទអាយដលអ្នកណាបងប្អូនអ្នកណាហ្វេនគាត់ថ្ងៃនេះឌឺសាហាវឌឺសាហាវណាស់បងប្អូនបន្ទុក8ទល់នឹង5ធ្វើការដូលីង8ទល់នឹង5ធ្វើការដូលីងត្រឡប់ពីក្រុមសៀមរាបមកខាងនេះម្ដងណានេះសុធនបាទបាយនេះឌឺអាស៊ីសវិសស៊ីសវិសខ្សែត្រង់របស់អន្ត្រីឆ្លាប់ដៃក្ដោមកក្របឌឺបាទបន្ទាប់ពីឌឺមកដោគាត់ខឹងគាត់ចាប់ដាក់កំប៉ុងមួយវិញឧបត្ថម្ភដោយ SNE មានលក់សម្ភារៈកីឡាជាច្រើនប្រភេទដូចជាសនុយជគុងសនុកែងដៃសនុកជើងសនុស្មាស្កុតរុំដៃក្របបាល់ទះមីកាសាហ្វីលេបាល់ទះពងក្រាលតារាងបាល់ទះនិងមានលក់សម្ភារៈកីឡាជាច្រើនប្រភេទទៀតចូលរួមលេងកីឡាដើម្បីសុខភាពនិងជាឆ្ងាយពីគ្រឿងញៀនបាទសេវាលើក2បន្ទាឈើចូលថ្នាក់រ៉ាដូកែបាល់ដៃមកខាងអាយយបាច់អីអត់ឆ្លងទេបាទជួយអត់តាន់ដល់ដួនកាំមុខតាំងពីបាទបាច់មកក្បាច់នេះក្បាច់ប្រចាំតកូលហើយបាទធំធំមិនងាយជួបគ្នាទេសេវា2បន្ទាឈើទៅតាក់ពីលេបាទបញ្ជាក់ផងដែរគូនេះគឺលេងអស់អស់នេះគ្នាប្រឹងដើម្បីយករង្វាន់បាទអ្នកឆ្នះបានច្រើនអ្នកចាញ់គឺអត់បាទនិយាយចឹងមកស្រួលស្ដាប់បងប្អូនទៅវិញបាទបងប្អូនយើងយល់ហើយណាសេវាចាប់កដាចូលទៅតាមទីឈើឃើញលេងលះលះធ្ងន់ធ្ងន់ណាស្វិតស្វាយមែនទែនអូមកត្រប់មកនេះបាទត្រប់ទីឈើឡើងអត់បាទរុញខ្វោកទៅតែម្ដងហ្នឹងបាទវាយខ្លាចជាប់បាំងទៀតបាទអញ្ចឹងគេរុញទៅស្បុកពីមក
ដែលនេះសេវាលើកចេញពីបន្ទាយឈើទៅងន់ធ្ងន់មកចេញក្រៅហូចមកក្របដោយបាល់ចេញក្រៅសាច់បាល់ក៏ល្អមើលអ៊ីនធឺណិតក៏ច្បាស់លោកចោះក្តារនេះលោកយកឲ្យយោងមកវិញទៅហើយកែមរៀមឲ្យស្អាតសុខុនផ្ទះមកទៅចេញក្រៅឆ្ងាយបាទទៅព្រៃក្របនេះបាទសុខុនចាប់សម្លីកងមិនបានល្អកែទៅដល់ដល់វាយក៏អត់ចូលប្រអប់ទៀតបាទធុនសៀមរៀមបងប្អូនណាអន្ត្រីភេទឌូកបន្ទុក9មកធ្ងន់មកស៊ីមកក្របទៀតធុនដាច់ចកេះបាត់ទៅហើយមកក្របនេះមកធ្លាក់លឿនណាស់បាទលោកត្រង់ថ្នាក់អត់ដល់ទេបាទមកក្របនេះគឺល្អមកណាស់បាទសវិសមកតាគួនធ្លាក់សឹកបងប្អូនណាដាច់ចកេះគឺចាប់អត់បានទេបាទឥឡូវនេះសេវាលើកចេញពីឌូកមកក្របទៀតបន្ទុក10ធ្ងន់មកទុកថ្នាក់ស្អាតបាទទីឈើដាច់បាំងអុកធ្ងន់អាយុអាយុស្អាតណាស់គ្រាប់នេះបងប្អូនណាបាទជិតចង់នៅក្នុងកម្មតែម្ដងអូវិញអស់បន្តិចហើយពីបន្ទាយឈើចូលថ្នាក់ឌូហើយឌូវាយបំបែកបាំងសុធុនបែកបាំងបាត់ទៅហើយធុនមកចាប់អត់បានទេតប់អត់នៅទេបាទឌូលេងលះលះលើធ្ងន់តែស្រីមានសៀមរៀបតែស្គើបើបាត់ហើយទៅបាទចូលរួមទស្សនាជាមួយខ្ញុំទាំងអស់គ្នាណាបាទកុំតាន់អានត្រឡប់ទៅណាការប្រកួតតិចធាននឹងគឺធ្ងន់ទៅទៀតហើយទៅបាទពីនោះបាទលោកយកបាល់កែបញ្ជូនឲ្យបន្ទាយឈើវាយអត់ឆ្លងទេមកគ្រាប់នេះអាយយធាក់គ្នាទៀតបាទមកគ្រាប់មកនេះបាល់ងូចូលបុកគ្នាមកជើងម្នាក់បាទមកជើងម្នាក់ទៅហើយបាទការប្រគល់នេះជួយឆិតណាស់បន្ទូ11ទៅនឹង7សេវាកោងមកចូលថ្នាក់ឆ្លាំងកាងស្វីល្អណាឆ្លាំងហើយទៅបនទាឈើបោះចាប់ដាក់មកវិញចាប់ដាក់ខាងខ្លួនឯងអាយុវ៉ាវអស់ចាមែនទែនមកគ្រាប់មិននេះបាទបោះមិននេះត្រូវអត់ផុតដៃទេតែរាដូក៏ចាប់ដាក់ខាងខ្លួនឯងស្បាយមែនទែនសិរីព្រះធ្ងន់ៗចូលថ្នាក់ដូកទៅព្រៃចាប់សវិអត់បានទេបាទដូកធ្ងន់ៗណាបាទកំឡុងទីជួរនេះសវិចូលបបាក់ចាប់មែនទែនដាក់បាល់ណាបាំងដូចគ្នាបងណាគឺចេញពីបនទីជើងធ្ងន់ៗណាចូលថ្នាក់ដូកលើកឲ្យរ៉ាក់ដូករ៉ាក់ដូកបោះកដៃអាយ៉ាបច្ចេកទេសរបស់ឡាយបាទអាយុចាប់ណាស់បងប្អូនណាជឿចាប់ណាស់បាទដល់ទៀតបាទដែលគាត់ត្រង់ឯនេះគាត់ឆ្លាញ់គាត់ជឿចិត្តសេវាអាយុញាក់មួយញាក់ពីរអត់យកប្រចាំគ្នាមកគ្រាប់ឯនេះបាទឆ្លាំងហើយនឹងសធុនបាទស៊ីសវិមកគ្រាប់ប្រឡោះកដាលចាប់3ឯនេះស៊ីទៀតបងប្អូនណាឌូកលេងផ្លែធួធួណាបាទឌូកបាទតាមដានទស្សនាទាំងអស់គ្នាបាទលើកពីអន្ត្រីពិឃាតឌូកមកហើយធួធួត្រាវែនឯត្រង់ថ្នាក់មកវេក្រោយតែបញ្ជូនបោះអាយយអត់ផុតដៃវិញណាឌូកផ្ទះខ្លាប់ឌូកផ្ទះខ្លាប់អាច្បាស់ណាបងប្អូនណាពីប៉ះត្រដៃមកខាងមកនេះបាទបន្ទាយឈើហាក់បីដូចជាធ្លាក់កម្លាំងដៃអន់ខ້ອຍទៀតហើយបាទឌូកពីឌូកឈូតកោចូលធ្នោសុធុនល្អមែនទែនឲ្យសុធុនអាកែវមួយដាច់ចកេះឌូកបាត់បងប្អូនណាបត់កិច្ចបាំងបាទផុតចកេះឌូកបាត់ទៅហើយតែនេះសេវាលើពីបន្ទាយឈើឈុតណារ៉ាដូស្អាតឲ្យទៅឌូកកាត់លើបានចូលទៅវិញដៃមកខាងអាយុច្បាស់ណាឆ្លាំងលើឲ្យបន្ទាយឈើឡើងបោះដាច់ចកេះបាត់អាយុឆ្លត់អត់ប្រចាំទៅក្រោយចុងលិញបាទបន្ទុកប្រាក់4មកខាងបន្ទាយឈើប្រាំខ្លួនទៅហើយមិនទាន់នៅ3ទេបាទទៅតាក់ពីលេអាយុបន្ទាយឈើមកគាត់ខូចបាត់ទៅហើយបាទខូចបាត់ទៅហើយបន្ទាយឈើពីឌូក13ទៅនឹង9ធ្ងន់ធ្ងន់មកចូលថ្នាក់ស្អាតលើកឲ្យបន្ទាយឈើប
បនជឿឈើវាយកឡោអីយយកែមកវិញបានដាក់មួយខ្លីដាច់ចង្កេះអត់ដាច់ទេកែលើកដៃមកខាងបនជឿឈើបោកបឡោះដៃដាច់តែម្ដងបាទអស្ចារ្យមែនទេណាត្រប់មិននេះផ្ដាច់បានមកវិញបាទផ្ដាច់បានមកវិញពីបនជឿឈើការប្រកួតនេះជក់ចិត្តណាស់បាទពីបនជឿឈើបងប្អូនអីយយធ្វើក្នុងនៅចូលទៅក្នុងរ៉ាដូរ៉ាដូបោះមួយយកបានពីបនជឿឈើលឿនណាស់កាក់ចាំនៅមុខតែម្ដងលើវាយធ្ងន់ធ្ងន់បនជឿឈើទាញខ្សែត្រង់ជុំជុំពីមុខអន្ត្រីប្រភេទនោះវ៉ាវវ៉ាវមកគ្រាប់នេះ10 10ទល់នឹង13ត្រីត្រីឈូពីបនជឿឈើធ្ងន់ធ្ងន់អាយយលើករ៉ាដូរ៉ាដូចោះមួយអាយយមកគ្រាប់នេះច្បាស់ច្បាស់ពីសក់រ៉ាដូបែកបាំងមកគាត់ចង្កេះព្រីឈើបាត់ទៅហើយស៊ីបនជឿឈើមកគ្រាប់វិញបាទដាច់ទៅដាច់មកទេបន្ទូ10ខាងបនជឿឈើ13នាំមុខបាទរបស់ក្រុមមន្ត្រីវិធានដាក់ស្រីក្តាំងពោះសាររីរិទ្ធិសនាបន្តណាបងប្អូនការប្រកួតនេះជក់ចិត្តទេល្អមើលទេបងប្អូនបងប្អូនចូលរួមកាន់តែច្រើនទេសនាកាន់តែល្អមើលគូនេះបាទសេវាមកជួថ្នាក់ទប់ឲ្យស្អាតណាឆ្លាំងកីឡាក៏ធ្លាក់ច្បាស់បន្តីឈើវាយអត់ឆ្លងអាយយមើលអាយយមើលមុខបាទឮមកឆ្ងាយវត្តមកក្រុមមិននេះបន្តីឈើវាយអត់ចេញបាទបន្តីទុននឹង10គ្រាប់ដាច់ឆ្ងាយគ្នា4គ្រាប់សេវាពីឌុកចូលកញ្ញាអត់មានអ្នកជាប់ជួយទេសត្វបាត់ទៅហើយបន្តីឈើបានទេឈើអាចារ្យសវិអត់បានឥឡូវនេះជ័យជំនះបានតែខាងត្រីចិត្តឌូកអន្ត្រីស្លាប់ដៃដោដោយពិន្ទុ15ទល់នឹង10គ្រាប់បងប្អូន15ទល់នឹង10គ្រាប់អរគុណបងប្អូនណាដែលចំណាយពេលវេលាមានតម្លៃតាមតាមទេសនាអរគុណសម្រាប់អ្នកគ្រប់គ្រងទេសនាថ្ងៃនេះតតច្រើនច្រើនកពរមែនទេណាបាទណៃជុំវិញប្រាំងតែម្ដងអរគុណឥឡូវនេះទៀតសបាបាទសូមអរគុណសូមជម្រាបលាបាទឧបត្ថម្ភដោយSNE មានលក់សម្ភារៈកីឡាជាច្រើនប្រភេទដូចជាសនុយជគុងសនុកែងដៃសនុកកជើងសនុស្មាស្កុតរុំដៃគ្រាប់បាល់ទះមីកាសាហ្វីលេបាល់ទះពងក្រាលតារាងបាល់ទះនិងមានលក់សម្ភារៈកីឡាជាច្រើនប្រភេទទៀតចូលរួមលេងកីឡាដើម្បីសុខភាពនិងជាឆ្ងាយពីគ្រឿងញៀន